គូគំរូបងប្អូនមកដែលយើងតាមដានរយឆ្នាំទៅជាមួយនឹង channel ដុកទ័រមកជីបាទបើចឹងដោយសារតម្រុយដែលឲ្យមួយថ្ងៃខាងមួយថ្ងៃនេះគឺដោយសារតែមួយថ្ងៃនេះគឺមិនច្បាស់បើចឹងមិនបានឲ្យពួកមែបងប្អូននេះបើគឺមិនច្បាស់ចឹងមិនបានឲ្យទេថ្ងៃនេះគឺថ្ងៃទី29ហើយបាទថ្ងៃទី29ខែ6ឆ្នាំ2021អញ្ចឹងយើងមើលតម្រុយដូចចេញរដោដូចកើតអីទេបោះអាបើសម្រាប់បោះអាថ្ងៃនេះគឺមានលេខបាទ55 66បាទហើយមួយទៀតនឹងគឺលេខ77ហើយពួកមកបងប្អូនពិសេសថ្ងៃនេះបាទលេខថ្ងៃនេះគឺមើលពិសេសមែនទែនឯម្ដងមកចេញទៅលេខគូតែម្ដង55 66 77ហើយសម្រាប់លេខ3ខ្ទង់បាទថ្ងៃនេះផងដែរគឺមានលេខបាទលេខ3ខ្ទង់ថ្ងៃនេះគឺមានលេខ700បាទ50បាទសម្រាប់ពណ៌ A 750ចឹងយើងមើលពណ៌ B ជាបន្តទៀតបាទហើយសម្រាប់ពណ៌ B ថ្ងៃនេះដែរគឺមានលេខបាទ61បាទ61បាទលេខ74 61 74បាទហើយនឹងលេខមួយទៀតនឹងគឺលេខ38ទៅ38បាទ61 B 61 74 38សម្រាប់លេខ3ខ្ទង់គឺមានលេខបាទ600បាទ87ពួកមើលបងប្អូនបាទពោះ B 687មកចឹងយើងមើលពោះ C ជាបន្តបាទពោះ C 87 21 87 21បាទហើយសម្រាប់លេខ3ផ្ទុំថ្ងៃនេះគឺមានលេខបាទ746ហើយរបស់ផ្ទៃគឺមានតែ2លេខទេ746បើចឹងយើងមើលប៉ុស D ជាបន្តទៀតបើសម្រាប់ប៉ុស D ថ្ងៃនេះដែរគឺមានលេខបាទប៉ុស D គឺមានលេខ67បាទ7777 មក31 31បាទ31មកលេខ3ទុកថ្ងៃនេះគឺមានលេខ868ដល់សម្រាប់លេខ3ខ្ទង់ប៉ុស D ថ្ងៃនេះគឺមានលេខ868ទៅជាមួយនឹង channel Dr. Majid មានតែប៉ុណ្ណឹងដែលជួយពលស្នងអរទាំងអស់សូមអរគុណ